ក្តីស្រមៃមិនមែនគ្រប់ក្តីស្រមៃសុទ្ធតែខ្លាយជាការពិតនោះទេប៉ុន្តែនេះមិនគួរជាហេតុផលដែលអ្នកត្រូវអស់សង្ឃឹមឡើយបើក្តីស្រមៃណាមួយពិតជាសំខាន់ខ្លាំងសម្រាប់អ្នកសូមកុំខ្វល់ថាវាអាចទៅរួចឬមិនរួចចូលធ្វើវាឲ្យអស់ពីកម្លាំងកាយចិត្តអ្នកធ្វើវាព្រោះក្តីស្រឡាញ់ជាហេតុផលសំខាន់និងមិនមែនជាអ្វីផ្សេងនោះទេ បរាជ័យមិនគួរឲ្យខ្លាចដោយការបោះបង់ឡើយដូច្នេះចូលអត់ធ្មត់ឡើងទោះបីឥឡូវនេះដំណើររបស់អ្នកមើលមិនទាន់ឃើញកោះត្រង់ចូលចាំថាអ្នកកំពុងតែដើរទៅរកគោលដៅរបស់ខ្លួនបន្តិចម្ដងបន្តិចម្ដងទោះដំណើរនេះយឺតក៏មិនថ្វីព្រោះអ្វីដែលសំខាន់គឺអ្នកមិនបោះបង់នៅពេលដែលអ្នកបរាជ័យចូលចាំថាវាគឺជាឱកាសល្អ ដែលអ្នកអាចកែខៃវាឲ្យទៅជាប្រយោជន៍បានដូច្នេះសូមកុំព្យាយាមរត់គេចពីវាអីម្យ៉ាងវិញទៀតសូមអ្នកកុំស្ដាប់តាមពាក្យបំបាក់ទឹកចិត្តរបស់អ្នកដទៃចូលជឿលើខ្លួនឯងព្រោះអ្នកមានសមត្ថភាពគ្រប់គ្រាន់ដែលអាចធ្វើឲ្យក្តីស្រមៃរបស់ខ្លួនក្លាយជាការពិតបានចូលហ៊ានបរាជ័យព្រោះវាជាគ្រឹះដ៏សំខាន់នៃភាពជោគជ័យរបស់អ្នក